អ្នកទាំងអស់គ្នាដែលជួបរឿងចឹងអត់ខ្ជូតមែនតែនម្នាក់នោះអាមួយនោះមានមើលស្អីនោះហេហេមើលស្អីសិតតែសម្រាប់នោះហេមើលស្អីគេតែចឹងនិយាយថាពេលខ្លះសអតិចសិនជួយចាត់ណាគេយើងហើយវិញធ្វើយើងទៅបំផុតណានឹងឲ្យតិចសេនេះសង្សារខ្ញុំផានីផានីនេះតិចសេសុខណៃខ្ញុំផានីសុខស្ដីបងខ្ញុំតិចសេសុខសบายអត់បងអូអាឡាប់អាមូកអើយនេះនេះតែនេះមិញហើយមិនយកហើយមិនយកពីចំគួតនឹងធ្វើអីសលាវក៏សលាវនិយាយអត់ច្បាស់ដេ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 ចឹងនិយាយថារាល់ថ្ងៃយើងរស់នៅជីវិតប្រចាំថ្ងៃរបស់យើងឯណាប៉ុន្តែវាប៉ះពាល់ខ្លាំងណាហ្នឹងឯងចឹងអីវ៉ាន់បងឯងក៏មកតែប៉ុណ្្នឹងឯងត្រូវអត់បងអូខេចឹងចាំខ្ញុំ confirm អីវ៉ាន់បងបងទីអឺបងឯងបានកំងក៏ដល់ធំអោះអូខេបើសិនជាអ្នកទាំងអស់គ្នាមាន crush ទៅនិយាយរកគេទៅណាស្វែងយល់និយាយរកគ្នាអបអានគ្នាទៅតែបើសិនជា crush របស់អ្នកគាត់តែចង់ថា oh just friend សង្ឃឹមថាអាឆ្កែហ្នឹងវាដាក់ខ្ញុំនៅក្នុង friend zone ចុះអូខេតែបើសិនជាយើងយកគ្នាហើយតែចិត្តអីត្រូវគ្នាចិត្តអីត្រូវចិត្តនឹងចិត្តអីមិនអីមិនអញ្ចឹងទៅណាអូខេអញ្ចឹងខ្ញុំអបអរឲ្យអ្នកទាំងអស់គ្នាខ្ញុំអបអរសម្រាប់អ្នកដែលគាត់ស្ដាញ់ crush បានសម្រាប់អញ្ចឹងណាបើតែរឿងនឹងអត់កាត់ឡើងទេបើថា crush គេហើយតែយកគេទៅវាមិនបានអីមកវិញឲ្យណាស់ណាទេវាបានធ្វើឲ្យយើងសុបាយចិត្តវាធ្វើឲ្យយើងដូចថាបើយើងហបបានគេយើងស្គាល់គ្នាយើងបាននៅចិត្តគេអីចឹងណាប៉ុន្តែកុំ expectation ពេកកុំរំពឹងច្រើនរឿងពេកពីព្រោះអីអ្វីដែលយើងគួរតែគិតណា He just like my friends like that